នៅពេលថ្មីថ្មីនេះលោកស្រីត្រីដាណានិងស្វាមីបានជួបជាមួយនឹងប្អូនស្រីម្នាក់ដែលមានជីវិតតស៊ូលំបាកមិនខ្លាចហត់នឿយស៊ូទ្រាំដើម្បីបន្លែដកប្រលិតបេះត្រកួនដើម្បីជីវិតហើយជីវិតមួយនេះត្រូវបានលោកស្រីត្រីដាណាមើលឃើញហើយក៏មានបំណងចង់ជួយដល់ប្អូនទាំងបីនាក់នោះថែមទៀតហើយយ៉ាងណាមិញលោកមុនីបន្តិចលោកស្រីត្រីដាណាបានបង្ហោះបែបនេះថាបានប្រគល់ម៉ូតូជូនការកេតហើយតស៊ូឡើងណាប្អូន សានអនុណាសូមកង់មួយក្រាន់ដឹកបន្លែលក់ឥឡូវជួនម៉ូតូមួយគ្រឿងនិងទូរស័ព្ទមួយគ្រឿងដើមទុនមុខរបរស្រាប់សង្ឃឹមថាប្អូនជោគជ័យព្រោះជាចំណងចំណូលចិត្តស្រាប់រីឯប្អូនពីអ្នកទៀតជួនទូរស័ព្ទម្នាក់មួយគ្រឿងនិងដើមទុនអាជីវកម្មដូចគ្នាព្រោះសត្វតែជាអ្នកតស៊ូស្មោះត្រង់ចានេះគឺជាការលើកឡើងរបស់លោកស្រីត្រីដាណាក្នុងនេះផងដែរលោកស្រីបានប្រគល់ម៉ូតូមួយគ្រឿងទៅដល់ប្អូនស្រីការកេត ហើយចំណែកឯប្អូនពីអ្នកទៀតលោកស្រីបានជួនទ្រព្យសម្បត្តិគ្រឿងនិងដើមទុនអាជីវកម្មដូចគ្នាហើយបន្តពីបានឃើញបែបនេះមានអ្នកគាំទ្រជាច្រើនបានចូលទៅខមមិនថាប្អូនស្រីការកេតនេះពិតជាសំណាងខ្លាំងណាស់ដែលបានមកជួបលោកស្រីត្រីដាណាហើយក៏សង្ឃឹមថាចាប់ពីពេលនេះតទៅប្អូនស្រីនឹងលែងលំបាកដល់បេះត្រកួនលក់ទៀតហើយដោយលោកស្រីត្រីដាណាក៏បានផ្ដល់នូវមុខរបរថ្មីនោះគឺលក់ផលិតផល NNP នេះតែម្ដងចាតែតឹងទៅនឹងអត្ថបទនេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងសូមបន្តជូនអត្ថបទជាបន្តទៀតតទៅនឹងសូមកុំអស់សង្ឃឹមអីសោះមានគូស្នេហ៍មួយគូពីឆ្នាំមុនចិញ្ចៀនភ្ជាប់ពាក្យមួយវងតម្លៃ100ដុល្លារក៏គ្មានលុយទិញប៉ុន្តែបច្ចុប្បន្ននេះមានអ្វីៗគ្រប់យ៉ាងឲ្យប្រពន្ធដោយសារតែរឿងមួយនេះសុភាសិតខ្មែរមួយបានពោលថាបើមានកុំអាល់អបើក្រកុំអាល់ភ័យសុភាសិតខ្មែរមួយនេះមានន័យថា ក្នុងឆាកជីវិតរបស់មនុស្សតែងតែមានឡើងមិនចុះហើយអនាគតគឺមើលមិនឃើញឡើយប្រសិនបើអ្នកមានថ្ងៃនេះសូមកុំអាលអពីព្រោះថាអ្នកមិនដឹងថាមានអ្វីនឹងកើតឡើងនៅថ្ងៃមុខនោះទេដូច្នេះហើយអ្នកត្រូវតែខិតខំតទៅទៀតបើអ្នកក្រវិញចូលកុំអាលអស់សង្ឃឹមអ្នកក្រនៅថ្ងៃនេះមិនមានន័យថាអ្នកក្ររហូតនោះទេអ្នកត្រូវតែខិតខំតទៅទៀតអ្នកនៅតែខិតខំប្រឹងប្រែងដើម្បីផ្លាស់ប្ដូរជីវិតរបស់អ្នក ហើយជារួមមិនថាអ្នកមានឬក៏ក្រអ្នកត្រូវតែខិតខំគ្មានអ្នកណាអាចដឹងពីអនាគតបានទេជាក់ស្ដែងបើយោងទៅតាមរយៈគណនី Facebook មួយដែលមានឈ្មោះថាហែមធឿនបានបង្ហោះសារថានៅកាលពី2ឆ្នាំមុនថ្ងៃទី14 ខែ6ឆ្នាំ2018 មកដល់ពេលនេះយើងបានចាប់ដៃគ្នាកសាងគ្រួសារមួយហើយអ្វីដែលបងនឹកស្មានមកដល់ថាពួកយើងដើរមកដល់ចំណុចដែលហួសពីការរំពឹងទុករំលឹក នៅកាលពី2ឆ្នាំមុនសំបីតែជញ្ជិនភ្ជាប់ពាក្យមួយវងតម្លៃ100ដុល្លារបងគ្មានលុយទិញឲ្យអូនពាក់ប៉ុន្តែមកដល់បច្ចុប្បន្ននេះបងអាចរកអ្វីៗឲ្យអូនបានទាំងអស់បងមិននឹកស្មានថាខ្លួនឯងមានសមត្ថភាពអាចរកលុយឡានផ្ទះនិងសុភមង្គលក្នុងគ្រួសារបានត្រឹមរយៈពេលខ្លីពី2ឆ្នាំប៉ុណ្ណោះបងអរគុណដែលអូននៅក្បែរបងរហូតមកអរគុណឪពុកម្ដាយទាំងសងខាងជាពិសេសខ្ញុំសូមអរគុណដល់អគ្គនាយកក្រុមហ៊ុន សេងហានដែលបានបង្កើតក្រុមហ៊ុនមីនីឡើងដើម្បីជួយដល់កូនខ្មែរគ្រប់រូបដែលចង់ផ្លាស់ប្តូរជីវិតមិនរើសអើងកម្រិតវប្បធម៌សេងហានធ្វើការរំគាជោគជ័យជាមួយគ្នាឲ្យតែយើងទៅមុខមិនបោះបង់គោលដៅរបស់យើងហើយយើងនៅតែបន្តថ្ងៃណាមួយជីវិតយើងនឹងជោគជ័យចាំតែតឹងទៅនឹងអត្ថបទនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមគោរពលា